យើងងាកមកឆ្ងាយអំពីវិស័យអប់រំវិទ្យាស្ថានអភិវឌ្ឍវិស័យអប់រំបានចុះអនុសាសនាជាមួយនឹងក្រុមហ៊ុនក្រៅប្រទេសមួយដើម្បីពង្រឹងប្រព័ន្ធអប់រំបែបស្តង់ដារវិទ្យាស្ថានអភិវឌ្ឍការអប់រំឬហៅកាត់ថា EDI ជាផ្នែកមួយនៃ Westline Education Group និងចែកចាយកម្មវិធីអប់រំដ៏ល្បីរបស់ម៉ាឡេស៊ីគឺ Genius Brand ដែលផ្ដោតទៅលើជំនាញនៃការគិតគ្រោងនិងបញ្ចូលនៅក្នុងកម្មវិធីសិក្សារបស់ Westline សម្រាប់សិស្សថ្នាក់ទី1ដល់ទី6និងចែកចាយបន្តដល់សាលារដ្ឋនិងឯកជននានានៅក្នុងប្រទេសកម្ពុជានៅក្នុងឱកាសចូលអនុស្សរណៈនិងទេញទឹកដាច់មុខនៅកម្មវិធីសិក្សា Genius Brand របស់ម៉ាឡេស៊ីកាលពីល្ងាចថ្ងៃទី25កក្កដានេះលោកពេជ្រប៉ូឡែនអគ្គនាយកសាលា Westline និងជាប្រធានក្រុមហ៊ុន Westline Education Group បានមានប្រសាសន៍ថាកម្មវិធី Genius Brand ជាបំណិនជីវិតមួយផ្ដោតទៅលើជំនាញការគិតជួយបណ្ដុះឲ្យកុមារចេះគិតចេះអង្កេតចេះវិភាគពិចារណានិងវិដំឡៃអ្វីមួយឲ្យបានត្រឹមត្រូវលោកថា Genius Brand មានដើមកំណើតនៅប្រទេសម៉ាឡេស៊ីនិងបានរីកដុះដាលដល់ប្រទេសសិង្ហបុរីអាមេរិកអាហ្វ្រិកខាងត្បូងប្រ៊ុយណេអ៊ូម៉ង់និងប្រទេសមួយចំនួនទៀតពួកអ្នកខ្លះក៏ថាគាត់រៀនជំនាញការគិតនឹងមិនចាំអីរៀនក៏ប៉ុន្តែវាជាផ្នែកមួយដ៏សំខាន់ដែលយើងមិនមែនមើលអ្វីដែលសាសាខាងលើហើយវិនិច្ឆ័យយកអញ្ចឹងវាជាផ្នែកមួយដ៏សំខាន់នៅពេលដែលគាត់ធ្វើការឬក៏ថ្ងៃក្រោយគាត់មានតំណែងតំណងក្នុងក្រុមគ្រួសារឬក៏ការរស់ស៊ីក៏ដោយគឺវាធ្វើឲ្យគាត់មានការពិចារណានិងការសម្រេចចិត្តបានច្បាស់លាស់ល្អចំណែកឯលោកបណ្ឌិត Thomas ស្ថាបនិកនៃ Genius Brand បានបង្ហាញចំណាប់អារម្មណ៍ថាការចាប់ដៃគូរវាងវិទ្យាស្ថានអភិវឌ្ឍការអប់រំគឺជាការបង្កើតស្តង់ដារថ្មីមួយដើម្បីអភិវឌ្ឍផ្នែកគំនិតកុមារនិងយុវជននៅកម្ពុជាធនធានដ៏មានតម្លៃនិងអាជីពដ៏ល្អប្រសើរនាពេលដែលពួកគេស្វែងរកការងារធ្វើ